នេះមកធ្វើលៀសឡើងមកថាហូបចុងគ្នាម្ដងបងប្អូនអរគ្នាដោយសារតែប៉កែទិញគេពេកបងប្អូនហើយចាមកកំប៉ុងពីរកំប៉ុងអីហ្នឹងគឺថាអត់ហូបអត់ឆ្អែតទេបងប្អូនអញ្ចឹងហើយបងអានក៏សម្រេចចិត្តថាធ្វើលៀសហ្នឹងមកលឹងមកចឹងនិយាយថាមកថាហូបបងប្អូនអរគ្នាចាឲ្យពួកខ្ញុំញ៉ាំអញ្ចឹងទៅហើយមុនដំបូងហ្នឹងយើងក៏ធ្វើការលាងសម្អាតលៀសហ្នឹងឲ្យស្អាតដែរទៅបងប្អូនអរគ្នាលៀសហ្នឹងមកកំប៉ុងតែប្រហែលទេបងប្អូនដូចជាប្រហែលទេខ្ញុំភ្លេចបាត់ហើយបងអញ្ចឹងហើយថាលៀសរាវខ្លួនឯងអីទេបងប្អូនអត់ទេចាលៀសហ្នឹងគឺថាទិញគេហើយយើងលាងវាសម្អាតវាឲ្យបាន3 4 5ទឹកមកបងប្អូនអរគ្នាដើម្បីឲ្យវាអស់ដីអស់អីចឹងទៅហើយលៀសហ្នឹងគឺថាយើងត្រាំទឹកទុកវាមួយយប់អីបងប្អូនអរគ្នាឲ្យវាអស់ដីអស់អីចាគាត់តែយើងយកមកគឺយើងលាងសម្អាតបន្ថែមទៀតមកគឺថា OK បងប្អូនយើងក៏ចាប់ផ្ដើមដាំទឹកស្រស់បងប្អូនអរគ្នានិយាយទៅយើងស្រស់វាមួយផ្លែតបាត់ហើយអានេះខ្ញុំស្រស់ជ្រុលបងប្អូនមកតឡងគឺគាត់ដាក់ជ្រុលហ្មងហើយនឹងហាមាត់អស់លីងតែម្ដងបងប្អូននៅសល់ខ្លះខ្លះអត់ទាន់ហាមាត់ចឹងណានិយាយទៅខ្ញុំឃើញបងប្អូនខ្លះគឺគាត់អឺដាក់នឹងកសែងដាក់នឹងកម៉ាយហ្នឹងបងប្អូនអរគ្នាចាយើងចង់វារត់ឲ្យណែនហើយចាំយើងដាក់ក្នុងទឹកក្តៅនិយាយទៅដាក់តែមួយផ្លេតអីហ្នឹងគឺថាយើងលើកចេញអញ្ចឹងបើយើងហ្នឹងគឺថាអត់ហាមាត់ទេបងប្អូនអរគ្នាប៉ុន្តែខ្ញុំអត់បានធ្វើអញ្ចឹងណាចាក់ទឹកក្តៅយកមកបងប្អូនអរគ្នាអើយចាហើយឥឡូវនេះបងចောင်းនេះគឺថាគាត់ចាប់ដើមបុកអំបិលហើយបងប្អូនអរគ្នានេះមានខ្ទឹមសមានជាមួយនឹងម្ទេសស្ករប៊ីចេងអំបិលនិយាយទៅយើងដាក់វាមកជាតិមកឆ្ងាញ់មកបងប្អូនអរគ្នាយើងមានជាមួយនឹងរឌីមានអីចឹងណាបងប្អូនអរគ្នានិយាយទៅដាក់អំពិលទុំក៏យើងផ្លេតអត់បានដែរបងប្អូនអរគ្នានិយាយមែនចាពេលហូបលីហ្នឹងខ្ញុំឃ្លាមតែអំពិលតែបងប្អូនអរគ្នាវាមានជាតិហើយជូរជូរឆ្ងាញ់មែនទែនបងប្អូនអរគ្នាចាហើយនេះបងចောင်းណៃដាក់បុកបុកយកបុកយកបងប្អូនអរគ្នាអើយចាបុកបុកវាឲ្យម៉ត់មកបងប្អូនអរគ្នាចាំយើងយកវាទៅលាយជាមួយនឹងលៀសរបស់យើងណាបងប្អូនអរគ្នាហើយនេះលៀសរបស់យើងគឺថាឡើងមកកញ្ច្រែងតែម្ដងអញ្ចឹងយើងចាប់ផ្ដើមចាក់ដាក់ម៉ាងបងប្អូនអរគ្នាហើយយើងដាក់វាចូលក្នុងម៉ាងបងប្អូនចាំយើងលាយគ្រឿងចូលអញ្ចឹងណាបងប្អូនអរគ្នាយើងយកម៉ាងណាដែលធំតិចមកដើម្បីឲ្យងាយស្រួលក្នុងការលាយអញ្ចឹងទៅចានេះមានរឌីពីកញ្ចប់អញ្ចឹងទៅបងប្អូនអរគ្នាហើយបងចានេះគឺថាគាត់ជាអ្នកលាយអីចឹងណាបងប្អូនអរគ្នាចានេះយើងចាប់ផ្ដើមចាក់ជាមួយនឹងរឌីពីកញ្ចប់ចូលហើយរឌីគឺថាមានដាក់ពីលើទៀតបងប្អូនអរគ្នាមានមកកញ្ចប់ដាក់ពីលើថែមទៀតចាហើយនេះអំបិលម្ទេសរបស់យើងនឹងគឺថាទុកទៅអីទៀតយើងដាក់លាយមកជាមួយនឹងមីលៀសហ្នឹងគឺថាអូយបងប្អូនអើយគឺថាជាតិកប់សេរីតែម្ដងចាគ្រាន់តែឃើញលៀសហ្នឹងហើយគឺថាមានអារម្មណ៍ថាឃ្លានទៀតហើយបងប្អូនអើយហើយនេះគ្រាន់តែថាប្រឡាក់មកអញ្ចឹងមកគឺថាជាតិកប់សេរីតែម្ដងឃើញតែម្ទេសហ្នឹងគឺថាហៀទឹកមាត់បាត់ហើយបងប្អូនម្ទេសហ្នឹងគឺថាបុកថែមបងប្អូនថាមុនហ្នឹងវាអត់សូវក្រហមហើយអត់សូវហិលអញ្ចឹងយើងដាក់ម្ទេសថែមឃើញរូបរាងអញ្ចឹងមែនបងប្អូនហើយប៉ុន្តែហិលឆ្ងាញ់សាហាវខូខើតែម្ដងណាពេលនេះលៀសរបស់យើងគឺថាបានរួចរាល់ហើយបងប្អូនអើយនិយាយពីថាទំនងខ្លាំងមែនទែនហើយឡើងមកថាសបងប្អូនយើងដាក់ជាមួយនឹងស្លឹកខ្ទឹមពីលើទៀតមកដើម្បីឲ្យឃើញទំនងឃើញស្អាតទៅតែចង់ហូបអញ្ចឹងណាបងប្អូនអរគ្នាចានេះរួយបែបលក្ខណៈចង់ភៅអីអាជីពអីចឹងណាបងប្អូនអរគ្នាចានេះអូខ្ជិលពិបាកញ៉ៃច្រើនបងប្អូនចាក់ទាំងជ្រុញយកហ្មងទៅខ្ជិលណាស់ចាឥឡូវនេះយើងក៏ចាប់ផ្ដើមលាយជាមួយនឹងម្ទេសថែមទៀតបងប្អូនហើយចាម្ទេសហ្នឹងគឺថាថែមថែមរហូតបងបងប្អូនអើយថែមជាមួយនឹងម្ទេសថែមជាមួយនឹងរឌីមកកញ្ចប់ទៀតបងប្អូនអរគ្នាបងប្អូនចង់ដាក់ស្ករដាក់ស្ករបានពីលើដើម្បីមានរសជាតិប្រៃផ្អែមប្រៃផ្អែមគឺឆ្ងាញ់កប់សេរីតែម្ដងបងប្អូនអើយថាបងប្អូនណាខ្លះដូចខ្ញុំទេបើខ្ញុំវិញគឺថារឿងលៀសរឿងអីហ្នឹងគឺថាចូលចិត្តហូបហ្មងបងប្អូនអរគ្នាដឹងថាពេលខ្លះគឺថាត្រូវតមបងប្អូនប៉ុន្តែតមមិនបានសោះគ្រាន់តែឃើញហើយគឺថាទុកអារម្មណ៍របស់យើងគឺថាបានប្រឡាក់រួចរាល់ហើយឡើងមកថាសធំតែម្ដងអញ្ចឹងហើយបងតឡងគឺថាគាត់យកមកដាក់លើដែកបងប្អូនអរគ្នាដើម្បីឆាប់ស្ងួតបានហូបអញ្ចឹងទៅហើយទៅមិនបាច់ហាលយូរអីណាណាបងប្អូនអរគ្នាហាលតែ1ម៉ោង2ម៉ោងនឹងថាហូបទៅចាខ្ជិលចាំស្ងួតចាំអីណាបងប្អូនខ្ញុំតែស្ងួតមុំមុំគឺខ្ញុំហូបបានទេបងប្អូនអរគ្នាឥឡូវនេះគឺថាហាលបដើហ្នឹងគឺថាមកភ្លក់បដើបងប្អូនឲ្យរសជាតិគឺថាឆ្ងាញ់កប់សេរីតែម្ដងហ្មងបងប្អូនអរគ្នានិយាយមែនគឺថាជាតិគឺស្របគាត់តែឃើញមេដៃហ្នឹងគឺថាដឹងតែឆ្ងាញ់បាត់ហើយហើយនេះបងចៅណៃបងប្អូនហើយចាប់ប្រឡាក់ខ្លួនឯងហ្នឹងគឺថាមកអង្គុយខំលៀសធ្វើមិនដឹងបងប្អូនចាអូនិយាយមែនបើតែឃើញប៉ុណ្ណឹងមកគឺថានឹកឃើញតែបាយកកហ្មងបងប្អូនអរគ្នាមកខ្លះដែលគាត់ចូលចិត្តញ៉ាំលៀសជាមួយនឹងបាយកកនេះនេះជួយ comment ម្នាក់មួយផងចាចង់ឃើញមុខបើខ្ញុំវិញគឺថាកំពូលលេបងប្អូនអរគ្នាអើយហើយញ៉ាំម្ទេសញ៉ាំហិលញ៉ាំអញ្ចឹងចឹងបងប្អូនអរគ្នាគឺថាអត់អត់បានទេគឺត្រូវតែសម្អាតមុខភ្លាមភ្លាមហ្មងបងប្អូនដោយសារតែមុខរបស់ខ្ញុំហ្នឹងគឺថាងាយនឹងឡើងរោលខ្លាំងមែនទែនតែម្ដងចឹងហើយគឺខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងសលេជូតមុខអេសាដោយសារតែវាមានតួនាទីសម្អាតមុខយើងបានល្អខ្លាំងមែនទែនផ្ដល់សំណើមដល់មុខសំខាន់គឺថាធ្វើមុខយើងត្រជាក់ជួយបន្រំរញើសជំរុះកសិកាចាស់ចាស់ជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនដបោកមុខជាំស្នាមអាចរុយសរសៃក្រហមអីហ្នឹងណាបងប្អូនបងបងដែលគាត់មានបញ្ហាទាំងអស់ហ្នឹងកុំភ្លេចជាមួយនឹងសលេជូតមុខអេសាសម្រាប់ស្តង់ដាររបស់វាបងប្អូនអរគ្នាគឺថាមកពីប្រទេសជប៉ុន100%ហ្មងប្រើបានទាំងប្រុសទាំងស្រីក្មេងចាប់ពីអាយុ13ឆ្នាំគឺអាចប្រើបានហើយបងប្អូនចង់បានកុំភ្លេចតាក់ទងទៅម្ចាស់ brand ដែលខ្ញុំមិនសិនឈ្មោះខាងលើនឹងបានណាបងប្អូន។